ปี้ยกี่หายท่าอินเวสเตอร์เลอร์สตรายนั่นไงคือมีในท่าฉลาดมีในท่าเพียเยี่ยมเธอไอ้กระดอยออยมีเจนเดอร์ดิเวอร์ซิตี้มีในท่าออยมีเพียบสมาร์คเนี่ยรูเวียงบัวรอหนึ่งเนรีบายื่นเรื่องบุกเลิกคอมเพล็กซ์สัมมาคเนี่ยในจำนวนปริมาณบายื่นดัดต้นคอมเพล็กซ์สลังเมื่อแต่เลิกกรมพ้นแต่ปราศแต่เลิกสตรีที่เป็นเสียปราศแต่เลิกกรมพ้นได้เมียนสตรีจินาดังนอมสตรีได้เลิกสตุยสตรีไตรได้ปนดอกกุมารากุมารัยให้เฉลียวไว้หนึ่งการควบคุมอนาคตบอสเมดาเชียร์บอสยิงจนนี้นี่คือสำคัญนะดูชนให้เกตันแต่ในเยธาโซมเมตานะเนวิยุโยตุนต่างอ้อไดเมนปัญญาปัญญาเงินขั้วโซเพนิไซโซเพนิไซจราอ้นนะดาวเตเลกาวิยุตุนเตเลกรมฮุนไดเมนเจนเดอร์ไดเวอร์ซิตี้gender diversity គឺក្រុមហ៊ុនដែលមានផលសមគេហៅថាទុល្យភាពគ្នា ratio ឲ្យបានច្រើននារីនិងបុរសបានពីព្រោះហេតុអ្វីបានគេផ្ដោតអញ្ចឹងតាមសតិតិសិក្សាអំពី IFC World Bank ពីក្រុមហ៊ុនណាអីក៏ដោយគឺឃើញថាបើយើងវិនិយោគទៅលើនារីទី1ក្រុមហ៊ុននឹង return on equity មានន័យថា growthincome net profit គឺច្រើនជាងជាទូទៅហើយបើសិនយើង invest ទៅលើក្រុមហ៊ុនដែលមាន gender diversity យើងឃើញថាក្រុមហ៊ុនហ្នឹងគឺ more stable មានស្ថិរភាពច្រើនជាងបើយើង invest ទៅលើក្រុមហ៊ុនមាន gender diversity យើងឃើញថាក្រុមហ៊ុនហ្នឹងគឺ strong ហើយ firm productivity ក្រុមហ៊ុនហ្នឹងគឺផ្ដល់ការលូតលាស់ច្រើនតដល់មហាជនដែលជាស្នូលនៃការបណ្ដុះបណ្ដាលប្រទេសជាតិយើងផ្ដល់កម្លាំងកាយចិត្តហើយជាពិសេសចំពោះនារីដែលជាអាណាព្យាបាលប្រចាំគ្រួសារទាំងមូលហើយយើងឃើញថាបើសិនជានារីដឹកមុខប្រទេសនីមួយៗដែលមាននារីដើរតួគឺប្រទេសនឹងមានស្ថិរភាពមានភាពកក់ក្ដៅមានភាពជឿនលឿនហើយមានភាពសក្ដិសមរមនីសេដ្ឋកិច្ចកើនសង្គ្រាមចុះហើយកូនចៅគឺមានទាំងទឹកចិត្តមានទាំងកម្លាំងកាយចិត្តណាហើយខាមានទាំងពីរចំណេះដឹងដូច្នេះហើយខ្ញុំចង់បកប្រែនៅនិយមន័យហ្នឹងហើយបើសិនជាយើងនិយាយទៅណាយើងគិតថាតើវាយកទៅលើក្រុមហ៊ុនទៅលើដែលមានស្ត្រីច្រើនដែលផ្ដោតទៅលើការលូតលាស់របស់ប្រជាពលរដ្ឋយើងហ្នឹងតើវាជួយអីខ្លះទី1ណាជួយឲ្យកូនខ្មែរយើងនេះហើយបើយើងនិយាយទូទៅលើយើងខ្ញុំឈុំឆាទីថាតើសំខាន់ប៉ុណ្ណាការវិនិយោគនឹងវិនិយោគដំបូងគេសំខាន់បំផុតគឺគ្រឹះនៃការយល់ដឹងរបស់មនុស្សយើងគឺវិស័យអប់រំណាដែលជា fundamental basis នៃការលូតលាស់របស់មនុស្សពេលណាយើងចេះយើងយល់ដឹងសុភវិនិច្ឆ័យខ្ពស់បញ្ញាញាណច្រើនមនុស្សយើងឆ្លងកាត់រៀនសូត្រស្មើគ្នាប្រកួតប្រជែងប្រុសនិងស្រីយើងឃើញថាក្តីនៃការគោរពណាគឺមានគោរពទៅលើសិទ្ធទៅគោរពទៅលើតម្លៃគោរពទៅលើការគោរពគ្នាគោរពទៅលើណាចំណេះដឹងហើយនិងគោរពទៅលើអវ័យអវ័យដែលមាននៅលើលោកនេះការគោរពធ្វើឲ្យមនុស្សយល់ដឹងការគោរពធ្វើឲ្យមនុស្សគឺមានន័យថាមិនចាញ់ប្រៀបដូច្នេះហើយបុរសណានារីនារីខាងក្រៅសូមអញ្ជើញស្ដាប់ថាពុះសិតតែប្រឈមនឹងបុរសបាទទី1បើយើងយល់ដឹងរៀនចេះហើយស៊ីជម្រៅមិនថាអ្នកឯងចេះប្រពន្ធណាខ្លាំងប្រពន្ធណាសេដ្ឋកិច្ចមហាអស្ចារ្យប្រពន្ធណាទេអ្នករៀនសូត្រជ្រៅណាកំណត់ទិសដៅចេញពីកៅអៅបេះដូងគឺសុភាពទន់ភ្លន់គោរពឲ្យតម្លៃហើយប្រោមោទនភាពនឹងការយល់ដឹងរបស់ដៃគូដូច្នេះហើយបានគេឲ្យយើងរៀនគេឲ្យយើងចេះគេឲ្យយើងសាវជ្រាវហើយគេឲ្យយើងផ្ដោតជ្រៅណាគេហៅថារៀនតរតែសំលៀងឲ្យមុតចាក់ឲ្យធ្លាយវាយឲ្យបែក
ពេលនឹងបែកតាំងពីការអៀនខ្មាស់របស់បរោះពេលនារីខ្ពស់ណាបំបែកតាំងពីភាពទន់ខ្សោយនៅពេលគេខ្លាំងបំបែកតាំងពីភាពធ្វើកិច្ចការនារីពេលកិច្ចការនារីពេលនារីឡើងកំពូលដូច្នេះហើយធ្វើឲ្យសក់មមូលនៅទឹកចិត្តធ្វើឲ្យប្រទេសនឹងគឺមានការជឿនលឿនដូច្នេះខ្ញុំសង្ឃឹមថាការគ្រប់គ្រងទៅលើវិនិយោទន់របស់នារីនឹងធ្វើឲ្យមានភាពជោគជ័យប៉ុន្តែវិនិយោទន់គឺមិនមែនទៅលើតែការរស់ស៊ីទេទៅលើការលើកស្ទួយចេញពីលោកឪពុកអ្នកម្ដាយវប្បធម៌យើងគេហៅថាវប្បធម៌ប្រុសដោយសារសូម្បីតែអ្នកម្ដាយគិតថាគេជាប្រុសយើងជាស្រីធ្វើស្អីកុំភ្លេចតួនាទីរបស់យើងតួនាទីរបស់យើងមិនមែនមើលកូនដាំបាយហើយបោកកៅអៅហើយធ្វើការចំណុចបញ្ហានេះដែលធ្វើឲ្យស្ត្រីដែលខ្ញុំមានម្ដាយមានប្អូនមានកូនមានគ្រួសារហើយកូនខ្ញុំក៏ស្រីទៀតអត់មានប្រុសទេធ្វើឲ្យនារីចាញ់ប្រៀបគេដូច្នេះហើយនៅស្រុកខ្មែរយើងរត់ធនធានមនុស្សនារីពិបាករោណាស់ដោយសារការរៀនសូត្រគឺគ្មានការគ្រប់គ្រងបន្តទៅមហាវិទ្យាល័យហើយបើបន្តទៅមហាវិទ្យាល័យត្រឹមបាក់ដុកឲ្យត្រឹមបរិញ្ញាបត្រគឺពិបាករោណាស់អនុបណ្ឌិតឬក៏បណ្ឌិតអនុបណ្ឌិតក៏បណ្ឌិតធ្វើឲ្យនារីនឹងដែលជាបរិះក្លាហានទាំងទឹកចិត្តទាំងស្មារតីពេលគាត់ចាស់ឡើងទៅគាត់បាត់អាម៉ូនីផលរបស់គាត់ឈប់មានអេសមានភីរីតគាត់ចេញជាអេស្ត្រូជែនហ្នឹងវាបាត់ចេញជាតេស្តូស្តេរ៉ូនខ្លាំងធ្វើឲ្យគាត់ក្លាហានជានារីប្រចាំគ្រួសារដឹកនាំហើយមើលខុសត្រូវគ្រប់ជ្រុងជ្រោយប៉ុន្តែបញ្ហាកន្លែងនេះពេលនារីជិញធ្វើការគាត់តែងតែញែកពេលវេលាគាត់ញែកយ៉ាងម៉េចគាត់ធ្វើការផងគាត់មើលកូនផងគាត់ត្រូវថែទាំប្តីផងដូច្នេះហើយការញែកនេះធ្វើឲ្យខាត់បងនៃការលូតលាស់សេដ្ឋកិច្ចគ្រួសារធ្វើឲ្យទន់ខ្សោយនៃការវិវត្តជាតិហើយធ្វើឲ្យប្រទេសជាតិយើងពោពេញទៅដោយអំពើហិង្សាខ្ញុំសូមប្រាប់ថាបើសិនជាមានការអប់រំខ្ពស់ដូច្នេះខ្ញុំតែងតែជំរុញក្នុងនាមជាអ្នកអប់រំមួយនៅស្រុកខ្មែរដែលខ្ញុំមកស្រុកខ្មែរដំបូងខ្ញុំជាប៉ែតស្ម័គ្រចិត្តគេបញ្ជូនទៅតាមតំបន់ហើយក្នុងហ្នឹងខ្ញុំមើលទៅលើវិជ្ជមណ្ឌលវិជ្ជមណ្ឌលសុខភាព22វិជ្ជមណ្ឌលនៅខេត្តកោះចេះខ្ញុំពិតជាស្រក់ទឹកភ្នែកពេលខ្ញុំឃើញនារីកូន6 7នាក់ចុងក្រោយទីកូនទី9ហើយអត់មានលុយវះកាត់ដោយសារកូនហ្នឹងគឺពិបាកនឹងកើតម្ដាយខ្សោយពេកបើយើងមើលនារីពោពោះ9កូនតើស្បូនខ្សោយប្រពន្ធណាកំឡាក់កំឡាំងបាក់ប្រពន្ធណាហើយអនាគតការគាត់យ៉ាងម៉េចខ្វះការគ្រប់គ្រងខ្វះការយល់ដឹងខ្វះការបណ្ដុះបណ្ដាលខ្វះក៏ការគាំពៀថែគេហៅថាការពៀកុំឲ្យមានគាត់ហ្នឹងធ្វើឲ្យមានការវេទនាម្ដាយខ្ញុំជាឧទាហរណ៍ដែលមានកូនរហូតដល់9នាក់រស់8នាក់មហាសែនវេទនាគ្រប់វិស័យក្នុងខឆាជីវិតប៉ុន្តែនៅជានារីដ៏ក្លាហានខ្លាំងហើយបើសិនជាអត់មានឪពុកនិងវេទនាប៉ុណ្ណាបើអត់មានម្ដាយដែលថាខ្លាំងចឹងវេទនាប៉ុណ្ណាកូន9នាក់ណាដូច្នេះហើយយើងឃើញថាបើនារីឪពុកស្លាប់ភ្លាមកូននឹងគឺថាមិនសូវវេទនាទេប៉ុន្តែបើសិនជាកូន9នាក់ណាម្ដាយស្លាប់ភ្លាមគឺកូននឹងអរត់អរិយអពុកឬគឺមានប្រពន្ធភ្លាមអត់យូរជាងមួយខែទេណានេះជាបញ្ហាចំណុចនេះធ្វើឲ្យយើងវិភាគពិចារណាតើកត្តាសង្គមបែបនេះតើវាល្អទេណាកុំនិយាយពីបរិះនារីយើងនិយាយពីកូនចៅយើងតើវាល្អអត់វាជាគំរូអត់វាជាចំណុចឲ្យគួរខ្លោចផ្សាអត់បើយើងឃើញស្ថានភាពគួរឲ្យវេទនាខ្លោចផ្សាទៅលើការមើលការឃើញការដឹងការយល់មិនថាអ្នកឯងបរោះមិនថាអ្នកឯងស្ត្រីគេឲ្យគេហៅថាសិល្បៈនៃការប្រែប្រួលសិល្បៈនៃការល្ងងខ្លៅមានន័យថាបើយើងជានារីចង់ឋិតថេរឆ្លៀវចង់ឋិតថេរឲ្យជោគជ័យគេឲ្យធ្វើល្ងងនៅចំណុចឆ្លាតបុរសដូចគ្នាគេឲ្យធ្វើឆោតនៅចំណុចណាល្ងងមានន័យថាម៉េច
នារីភាគច្រើននៅប្រទេសគេដែលសារគេសិក្សាចឹងការយល់ដឹងឲ្យតម្លៃគេអូតូម៉ាទិកលៀកគ្រប់គ្នាទៅវិញទៅមកប៉ុន្តែនារីនៅស្រុកខ្មែរមួយចំនួនយើងអត់ថាអស់ទេប៉ុន្តែយើងឃើញនឹងផ្នែកក្នុងកលបពេលប្រមាណឆ្នាំមកស្រុកខ្មែរនេះឲ្យតកាត់ខ្លាំងគឺការនិយាយស្ដីឲ្យតម្លៃទៅបរោះគឺខ្សោយហើយបរោះគឺមានអន់ចំណុចនេះមួយគឺជាការខាត់បងរបស់នារីអញ្ចឹងគេហៅថាធ្វើល្ងង់ណាដើម្បីឲ្យប្តីនឹងឆ្លាតមានន័យថាចំណុចខ្លះគេនិយាយអញ្ចឹងយើងខ្លាំងមែនសូម្បីតែប្តីយើងមិនបានរស់ស៊ីប្តីយើងអត់បានធ្វើការក៏ប៉ុន្តែយើងស្ដាប់ហាក់បីដូចជាយើងឆោតដើម្បីផ្ដល់កិច្ចយុទ្ធនៅចំណុចមួយចំនួនប្តីក៏ដូចគ្នាដែរគេឲ្យយើងធ្វើឆោតណាសូម្បីតែយើងធ្វើការមកធានក្រុមហ៊ុនគ្រប់គ្រង20ក្រុមហ៊ុន1000អ្នកក៏ដោយប្រពន្ធយើងមេផ្ទះរៀនចប់ធំ High School អត់ជាក្រៅប៉ុន្តែការនិយាយស្ដីរបស់គាត់មហាភ្លាវជួនកាលមហាអត់យល់ក៏ប៉ុន្តែយើងធ្វើហាក់បីដូចយើងល្ងងណាស់យើងឲ្យតម្លៃគាត់នឹងវិសកម្មមូលនឹងការថ្លឹងថ្លែងចំណុចនេះឲ្យគេហៅថាសិល្បៈនឹងការដើរតួក្នុងឆាកជីវិតដើម្បីឲ្យប្តីប្រពន្ធជាពិតប្រកបប្តីប្រពន្ធពេលយើងចាស់កោងខ្លួនរៀងខ្លួនណាគេថាប្តីប្រពន្ធមិនមែនជាប្តីប្រពន្ធបើសិនជាមិននៅជាប់លាប់រហូតដល់ចាស់ជ្រាគៀគ្នាទៅវិញទៅមកផ្អែមល្អអូនទេណាអញ្ចឹងគេហៅថាជាដៃគូសម្រាប់ការប្រកួតប្រជែងដូច្នេះហើយការប្រកួតប្រជែងហាក់បីដូចជាជឺចាប់ចុកចាប់ណាបើសិនជាមានការប្រកួតប្រជែងរហូតដល់ថ្ងៃស្លាប់ដូច្នេះហើយជីវិតគឺមានតែមួយកុំព្រួយអំពីមុខមាត់ខ្ពស់ទាបកុំខ្វល់អំពីឋានៈណាធំតូចហើយកុំខ្វល់អំពីមាត់ជ្រាបជូចធ្វើឲ្យជាជាតុនឲ្យតែគ្រួសារយើងកក់ក្ដៅសក្កដំរមនីភាពជោគជ័យគឺនៅក្នុងកៅអៅបេះដូងក្រុមគ្រួសារហើយនឹងឆ្លាញ់ដល់ជាដូនជីតាកូនចៅរបស់យើងបាទ